ប្រធានផ្នែកផ្ដាល់ផ្ទះជូនអតិថិជនរបស់បូរីលេងនវត្រាចរានចោលព័ត៌មានដែលថាអតិថិជនវ័យ83ឆ្នាំអត់ផ្ទះឲ្យស្នាក់នៅនិងទៅនៅវត្តប្រធានផ្នែកគ្រប់គ្រងការប្រកល់ផ្ទះនៃបូរីលេងនវត្រាប្រកាសចរានចោលទាំងស្រុងនៅគណៈនៃ Facebook មួយកាលពីពេលថ្មីៗនេះបានបង្ហោះសារចោតប្រកាន់មកលើបុរីលេងនវត្រាអ្នកស្រីព្រំនិមលអ្នកគ្រប់គ្រងផ្នែកប្រកល់ផ្ទះរបស់បុរីលេងនវត្រាកាលពីថ្ងៃទី 23ខែកក្កដាបានចេញមកអំពាវនាវឲ្យអតិថិជននិងប្រជាពលរដ្ឋសូមកុំមានការយល់ច្រឡំចំពោះព័ត៌មានចោតប្រកាន់របស់គណៈនៃ Facebook មួយដែលមានឈ្មោះថារតយាឃូលថាការផុសនេះដោយជាការទាក់ទាញចំណាប់អារម្មណ៍ហួសហេតុពេកដោយសរសេរថាលោកយាយអាយុ83ឆ្នាំទិញពីផ្ទះ អង្គការលេងនវត្រាមិនទាន់បានសសហើយទៅនៅវត្តអ្នកស្រីបន្តថាក្រុមហ៊ុនមានផ្ទះសង់រួចនិងផ្ទះមិនទាន់សង់រួចរាល់ដែលយើងប្រកល់ផ្ទះរួចរាល់ជារៀងរាល់ថ្ងៃដោយរូបខាងក្រោមអមធរសច្ចធរគុណធរនិងអនុវត្តកិច្ចសន្យាបានផ្ដល់ព័ត៌មានយ៉ាងច្បាស់ជារឿយៗគ្រប់អតិថិជនទី1ផ្ទះដែលមិនទាន់រួចរាល់ក្រុមហ៊ុនបានផ្ដល់ឲ្យរស់នៅផ្ទះដែលសង់រួចរាល់ដោះអាសន្នរាល់ការចំណាយលើក្រុមហ៊ុនទាំងស្រុងទ
ទី 3 មានជំរើសដោះដូរមកតំបន់ផ្សេងមានផ្ទះរុចរាល់ស្រាប់ខ្លះក៏មានដែរបើតាមអ្នកស្រីព្រំនិមលបាននិយាយថាការយឺតយ៉ាវតែងតែមានការអន់ចិត្តតែអាងមាន Facebook ចុះផ្សាយមានតែមួយជ្រុងបែបនេះគឺមិនបានបង្ហាញពីភាពត្រឹមត្រូវឡើយបង្ហាញព័ត៌មានពិតទាំងអស់ ក្នុងនាមនាងខ្ញុំជាអ្នកសម្របសម្រួលក្នុងការប្រកល់ផ្ទះយើងខ្ញុំទទួលស្គាល់ថាផ្ទះដែលមានការសាងសង់យឺតចំណែកផ្ទះដែលសង់រួចរាល់ក៏រាប់ម៉ឺនល្វែងដែរដូច្នេះរាល់ការមិនមានផ្ទះសម្រាប់ឲ្យអតិថិជនស្នាក់អាស្រ័យបណ្ដោះអាសន្ននោះយើងខ្ញុំសូមច្រានចោលទាំងស្រុង